ขยุ่มมันได้เคยเตะหลอกไปหรือตามเกตาสาวไว้มียางได้แล้วรวมในขนมเฟรย์ตามีรูปริ้งอยากนามันได้แล้วมันเคยไม่เตะหรือตายแค่นี้เคยตาหนุ่มคือที่สาวเอาไว้ครึ่งใบหางเลี้ยงเฟรย์เรียนรู้เลยเลอะใจตาหนุ่มคือที่สาวเอาไว้สาวเกะหาสาวปูសួស្តីបងប្អូនបងប្អូនអំពូមីងមិត្តយុវវ័យទាំងអស់គ្នាអញ្ជើញចូលរួមទស្សនាផ្ទាល់នៅទីនេះក៏ដូចជានៅតាមគេហដ្ឋានហើយជាពិសេសគឺអ្នកប៉ោយប៉ែតផ្ទាល់តែម្ដងអូថ្ងៃនេះរីករាយខ្លាំងមែនតើចាបានជួបជាមួយនឹងបងប្អូនទាំងអស់គ្នាពុកម៉ែអំពូមីងហើយនឹងមិត្តយុវវ័យគឺថាឃើញថាចូលរួមយ៉ាងច្រើនកកអរគុណណាអរគុណអរគុណចាអូខេអូខេអរគុណណាស់សម្រាប់ការចូលរួមយើងសប្បាយចិត្តអត់សប្បាយចិត្តអត់អូខេឥឡូវបើសប្បាយចិត្តនឹងខ្ញុំមានចម្រៀងបន្តមួយបទទៀតប៉ុន្តែចង់ឲ្យមុននឹងបន្តចម្រៀងមួយបទនេះចង់ស្ដាប់ទាំងអស់គ្នាជួយច្រៀងជាមួយខ្ញុំហើយខ្ញុំដឹងថាបទហ្នឹងបងប្អូនអាចច្រៀងបានច្រៀងបានអត់អីអត់ដឹងបទអីហងច្រៀងបានណាអូខេមានបទចម្រៀងមួយបទដែលបទចម្រៀងហ្នឹងគឺថាឥឡូវខ្ញុំរើសយកតែកន្លែងណាដែលងាយងាយស្រួលស្រួលគាត់ថាបងប្អូនប្រហែលជាអាចច្រៀងបានឥឡូវចាំសាក់សាក់ច្រៀងតាមខ្ញុំបានអត់អូខេឥឡូវខ្ញុំច្រៀងមួយឃ្លាឲ្យស្ដាប់ហើយចាំជួយច្រៀងជាមួយខ្ញុំណាតើគួរកាត់ចិត្តកាត់ចិត្តកាត់ចិត្តបែបណាទៅបើបេះគួរធ្វើយ៉ាងណាបើមានអ្នកដឹងជួយប្រាប់ផងបានទេអូខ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 េមិនអត់តន់ស្រោគ្នាឥឡូវសុំស្រោគ្នាបានអត់ឥឡូវសុំម្ដងទៀតណាតើគួរកាត់អ្នកប៉ោយប៉ែតសំឡេងល្អនេះយីប៉ាកែយ៉ាងហ្នឹងអូខេឥឡូវបើប៉ាកែអញ្ចឹងយើងអាចជិះរួមគ្នាបានអត់អ្នកណាគេមានទូរស័ព្ទបើក flash ជាមួយខ្ញុំបានអត់បានអត់ចុះអ្នកខាងខ ôi បានអត់អូអូខេហេតុអីបានខ្ញុំចង់បើក flash ពីព្រោះខ្ញុំចង់ឃើញមុខបងប្អូនទាំងអស់គ្នាឲ្យបានច្បាស់នេះឥឡូវឃើញខ្ញុំពាក់ flash មកហ៎បងប្អូនឃើញខ្ញុំច្បាស់អត់អូខេបងប្អូនឃើញខ្ញុំច្បាស់ខ្ញុំចង់ឃើញបងប្អូនច្បាស់ដូចគ្នាអូខេម្ចាស់ flash ម្ចាស់ flash អូយេអរគុណមែនតើអ្នកខាងក្រោយផងណាអូខេចុះអ្នកខាងមុខទាំងអស់គ្នាណាអូខេឥឡូវនេះយើងចាប់ផ្ដើមច្រៀងចម្រៀងមួយបទរួមគ្នានៅក្នុងពេលនេះផ្ទាល់ដូចតទៅចាខ្ញុំចង់ឃើញ flash អ្នកទាំងអស់គ្នាណាស្រឡាញ់គេម្នាក់ឯង
จัดในกาสลันอ๋อคนคลังเหม็นแต่จากกาสลันจำเรียงก็อาจช่วยบรรทุนอารมณ์ตามตั้งระบายเยอะในยืนคำปรังปรายทั่วกิจการเงยขีดจานจังไงในลือสมัยบอมโอนเจียงปนนะดังแต่ต่างคณิมินสกปรกล้อแต่มาดองแมนออดอ๋อคนนะโอเคอะไรวัดต่อปีจำเรียงไม่บอดนี่อ่ะยะมินตกตาเนี่ยบ๊ายบายทีไอ้ไม่หยัดอากุนตกตาชูดโดยมิจฉาจังหนูอากุนนะอากุนเวนเตนอากุนเดินมิจฉาตกตาให้อากุนมิจฉาฟลามไปมันจกได้อ่ะบัสเซนจิจกเอาท้าต่อเอากำลังจะท้าบุ้ยเนาะบ้านอ่อนโอ้ยบัสท้าต่างอากันเนี้ยเตอพลื้อไอ้เหมือเตอขยมอ๋ออัดไอ้เอาแต่บองปอนสลายเอาบองปอนท้าไอ้ยะมีนกาเตียนโอ้ยี่ละมอมยังใส่โจชนำจันใส่เนี่ยไอ้ให้กระโดดมิงอัด
ឲ្យអត់ឥឡូវទាំងធ្វើយ៉ាងម៉េចទេនេះឯងចង់ចោះទៅត្មងអូយបងសុំទោសឲ្យបើទៅតាមណាឯនេះអរគុណអរគុណចាអូយឲ្យតអ្នកគាំទ្រតស៊ូ idol ក៏តស៊ូដែរចាអរគុណមែនតើអរគុណនៅក្តីស្រឡាញ់អរគុណនៅការគាំទ្ររបស់បងប្អូនទាំងអស់គ្នាហើយអរគុណម្ចាស់ផ្កាណអរគុណម្ចាស់កាដូអរគុណម្ចាស់តុក្កតា Love you love you អូខេមកពីស្រឡាញ់បងប្អូនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះខ្ញុំចង់ផ្ដល់ជូននូវចម្រៀងមួយបទទៀតដោយការផ្ដល់នូវកម្លាំងចិត្តដោយការផ្ដល់នូវការតស៊ូដល់អ្នកទាំងអស់គ្នាពីព្រោះថាមកមួយទៀតអរគុណចាសេះប្រកងទៀតណាណែគៀបត្មងទៅហើយយើងទៅចែកគ្នាមួយម៉ាត់អូខេអញ្ចឹងចង់ផ្ដល់ជូននូវចម្រៀងមួយបទទៀតដែលផ្ដល់ជូននូវការផ្ដល់នូវកម្លាំងចិត្តពីព្រោះថាគ្មានអ្នកណាម្នាក់មិនធ្លាប់ជួបបញ្ហាគ្មានអ្នកណាម្នាក់មិនធ្លាប់ជួបរឿងមិនសប្បាយចិត្តទេក៏ប៉ុន្តែយើងត្រូវតែដឹងថាមិនមែនបញ្ហាមួយអាចធ្វើឲ្យយើងបរាជ័យនោះទេហើយមិនមែនបញ្ហាមួយធ្វើឲ្យយើងចុះចាញ់នៅក្នុងជីវិតរបស់ខ្លួនឯងនោះទេជីវិតត្រូវជួបរឿងជាច្រើនដែលធ្វើឲ្យយើងតស៊ូខ្លាំងទៅជាបុគ្គលដែលជោគជ័យសូមបន្តមួយបាត់ទៀតអូខេខ្ញុំចង់ឃើញអ្នកទាំងអស់គ្នាប្រឹងប្រែងឡើងតស៊ូនៅក្នុងឆាកជីវិតគ្មានរឿងអ្វីដែលយើងមិនអាចធ្វើបាននោះទេអូខេអ្វីខ្លាំងបញ្ហាច្រើនណាស់បដូរផ្លាស់យើងជាមនុស្សផ្សេងលែងជឿអ្នកណាហើយចាប់ផ្ដើមជឿខ្លួនឯងដឹងថារੂប្រវៃជីវិតមួយកុំឲ្យស្ដាយរੂឲ្យសប្បាយពេលមានន័យកុំព្រួយបារម្ភនាំអាយុខ្លីហូបផែនដីនឹងបង្ហាញផ្លូវរੂជាខ្លួនI'm
កុំសាងសឹកត្រូវរួននៅលើផ្លូវដែលអារម្មណ៍បងប្រាថ្នានោះជាគ្រួអាយតាមតែស្រមៃចាជីវិតខ្លីចង់ធ្វើអ្វីកុំចាំណាកុំបាក់ទឹកចិត្តពេលជួបបញ្ហាគឺជាចម្រៀងមួយបទដែលបានផ្ដល់នៅកម្លាំងចិត្តនិងការលើកទឹកចិត្តដល់មនុស្សគ្រប់គ្នាជាពិសេសគឺយើងគិតថាបញ្ហាអ្វីក៏យើងអាចដោះស្រាយបានដែរមិនមែនយើងដើរដល់ផ្លូវទាល់នោះទេកុំឲ្យបញ្ហាមួយមករំខានជីវិតរបស់យើងមករំខានអនាគតដ៏ភ្លឺស្វាងនិងល្អប្រសើររបស់យើងឲ្យសោះអូខេបន្តពីចម្រៀងមួយបទនេះចង់ឲ្យបងប្អូនរាំម្ដងចង់រាំអត់ចង់រាំមែនណាចង់រាំបាត់ម៉ាប់ម៉ាប់ហ៎អើឡើយណាគេម៉ាប់ខ្លះសុំលើកដៃមកអូយសារភាពគ្រប់គ្នាឃើញហ៎មែនអីម៉ាប់មែនអីអុយចុះឥឡូវក៏អ្នកម៉ាប់យើងឥឡូវក៏សបោម៉ងម៉ងនងណោះអត់អីទេចាម៉ាប់ក៏មានអ្នកស្រឡាញ់ដែរជាពិសេសគឺខ្ញុំចូលចិត្តស្រឡាញ់អ្នកម៉ាប់ហ្នឹងហ្មងមកឥឡូវអ្នកណាម៉ាប់ដឹងឲ្យខ្ញុំស្រឡាញ់អូខេអូខេឥឡូវមុននឹងដល់បាត់ម៉ាប់សូមមកបាត់ទៀតសិនទាំងអស់គ្នាចេះរាំបាត់ក្បាច់អង្កែបអត់ផងក្បាច់អង្កែបក្បាច់កង្កែបអូខេឥឡូវសុំរំទាំងអស់គ្នាណាយើងរំតាមចង្វាក់កង្កែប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  Let's go ឡើងណាបងប្អូនដឹងអត់
ព្រោះយើងលើកដៃហើយយើងលើកដៃហើយសពជើងទៀតតែខ្ញុំស្រក1គីឡូដែលសារហងក្បាច់កែបណាស្រឡាញ់អ្នកម៉ាប់មែនប៉ុន្តែមិនមែនលើកទឹកចិត្តឲ្យកាន់តែម៉ាប់ទេណាត្រូវថែសុខភាពចាយើងធាត់មែនតែសុខភាពយើងល្អចឹងឥឡូវខ្ញុំព្រមឲ្យធាត់ព្រមអត់ថ្ងៃហ្នឹងប្រហែលជាអ្នកធាត់បានអាំងប៉ៅតាមើលមើលឥឡូវពីណាគេធាត់ខ្លះអីតិចដែរអូខំតែអាំងប៉ៅមកច្រើនចឹងអ្នកធាត់តិចដែរចឹងអស់តិចណាបងប្អូនចាឥឡូវណាគេស្គមលើកដៃអីសបោអ្នកស្គមម៉ែដែរនេះខ្ញុំដឹងហើយតាំងពីអ្នកស្គមស្រឡាញ់អ្នកធាត់តាមែនអត់ចាឥឡូវសុំលើកទឹកចិត្តឲ្យអ្នកម៉ាប់យើងមួយមកចេញបត់គេគេខ្វល់ត្រូវបត់គេតែពេញចិត្តណាស់ប៉ោយប៉ាត់រួមឡើងអាលុងគ្រឿងខ្រមហើយអេពីណារួមតោកកហ្មង
សំខាន់បងប្អូនអង្គុយនៅលើតុមកណារួមលើតុឲ្យសំចុះវិញបងប្អូនយ៉ាធ្លាក់យ៉ាធ្លាក់យ៉ាធ្លាក់ពីណាគេហងលងបាញ់ហ្នឹងបាទរួមលោកខ្ញុំមកលងអត់តែវិញសោះតែហិតគឺខោបាទចាំប្រាប់ថាឲ្យមានសាច់បន្តិចមកដល់ពេលយើងសើឆ្អឹងចឹងរឿងអីមកណាលងអើតែតែកិច្ចតែឆ្អឹងមែនហ្នឹងមែនចាហើយកញ្ញាឲ្យគីឡូមកឡើងបងប្អូនអ្នកណាទាយគីឡូកញ្ញាថ្លៃខ្ញុំឲ្យថ្លៃគេពីគេអើឡូឡៃទាយឡូប៉ាទាយថ្លៃអត់ប៉ាហុកហែមហុកហែមហុកហែមពធកូនប្រុសចាស់ថ្លើមថ្លៃប្រមាណ56លើកគីឡូ56 55 45 54 54អូអូយឲ្យតលឺ45 55និយាយពីអូយអូបងប្អូនអើអូនមិនថា65គាត់តែលឺឡើងហឹងតិចហ្មងបើលឺ65ចង់ហឹងតិចណាចាមិញហឹងតិចហ្នឹងតែសារមិញមិនគួរណាធ្ងន់ណាប៉ុណ្ណឹងណាបាទមកឥឡូវទៀតមិញណាគេមិញគឡូអាអូនឆ្លើយថៃអាអូនឆ្លើយថៃមកឡើយមិញអាអូននោះអាអូននោះគាត់ថា55គឡូរបស់កញ្ញា40លីត្រ42 45អូយប្រចាស់ឡើងថ្លៃឥឡូវចុះម៉ានហ្នឹងគឡូម៉ានចុះ58ទៅឯណា58ហើយណា58បាក់បាទអូអត់ទេប្រាប់គីឡូប្រាប់គីឡូអូរីជីណលហ្មងឥឡូវប្រាប់58បងណា58យើងហ្នឹងចុះបើសិនទីខុសជាងមានអាំងប៉ាវឲ្យអត់ចាំតាឲ្យតាទីប៉ុណ្ណឹងទីមិនឲ្យទៅអូយបងប្អូន2លេខទៀតសោះបងប្អូនប្របាក់វោះណាប្របាក់ថ្លឹងខ្ញុំព្រោះអីមួយថ្ងៃឃើញធាត់ទៅមួយថ្ងៃឃើញស្គមទៅមែនដល់អាពេជ្រធាត់រងថ្ងៃណាអាពេជ្រគេឆ្លាញ់បត់ហ្នឹងបងប្អូនគេជិះរបត់ហ្នឹងឥឡូវគេជិះប្រូមិញប្រូជិះម្ដងទៀតណាឡើយច្បាស់ហើយប្រូស្ដាប់មិញហើយច្បាស់ប្រូសបល់សសកតភ្នែកដឹងកអីកអីកតអេដៃវាកតមកបានមកពីណាយកច្បាស់បងអាសេបរៀនខ្ញុំមកម្ដងទៀតសបល់សសសបល់សសកតភ្នែកដឹងក្បាប់ប៉ុណ្ណឹងមានអីមិនអស់ហេអូខេឥឡូវយើងមានអាយុណាអាយុទៅសុខស្អាតពីថៃយើងបៀបាទបងប្អូនចាសំខាន់យេទេណាហត្ថលេខារបស់កញ្ញាជាប់នៅក្នុងអាយុទៅសុខស្អាតនេះហើយអូខេតោះចាំអត់តោះត្រៀមបាទគេឲ្យគេឲ្យបងឲ្យបងប្អូនមែនអត់ចាហើយគេឲ្យអ្នកមានគ្រួសារឲ្យអ្នកអត់គ្រួសារខ្ញុំមើលខ្ញុំចាញ់បោកកញ្ញាឆ្នាំមុនមកមើលកញ្ញាអាប៉ៅខ្ញុំដែរណាអាប៉ៅសបើកមើលទៅផ្សងសំនាងឆ្នាំក្រោយសុំសំណាងឆ្នាំកោឆ្នាំតទៀតចាឆ្នាំឆ្នាំកោឆ្នាំណាស់ណាអូបានកដោលោកហើយលោកសែនសែនបានលោកបានអីទេសែនថ្ងៃស្អែកលោកមកអូយអូនណាឲ្យមួយទៀតមកបានមកគូអត់ទេសរសៃសរសៃតែកញ្ញាសរសៃកញ្ញាឈរតែកន្លះម៉ោងទៀតឡានតែកន្លះសរសៃអត់ទេឥឡូវគេប្រាប់ហើយអរគុណណាចាឆ្នាំនឹងឆ្នាំជោគចាំជោគហត់អស់ហើយអត់មានអីសែនទេអូខេចិត្តទៅធ្វើបាបគ្នាអញ្ចឹងណាចាជោគមាសណាអូខេឥឡូវបងប្អូនទាំងអស់គ្នាដែលសារថ្ងៃនឹងខ្ញុំមានកាដូពិសេសជូនបងប្អូនអូខ្ញុំដែរខ្ញុំដែរខ្ញុំដែរមកមកអូខេឥឡូវមានកាដូពិសេសសង្ឃឹមថាទទួលបាននៅឆ្នាំថ្មីហ្នឹងឲ្យហេងហេងទាំងអស់គ្នាអូខេណាកាដូអូអូបាល់ចាំតោះតោះស្រីវ៉ាអូពីកោមកពីកោមកខ្ញុំខ្ញុំថាបើហត់ដល់ដៃបងប្អូនដូចជាមិនងាយបងណាអស់ជាស្រីអូនសុំតាគាត់ទេតាគាត់បាទបងជួបបាទជួបចុះចៃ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 ច
សូមឆៃតាមអត់តាមឆៃទាំងអស់មកបងអូនសូមចិត្តថាមានលុយឆៃសិនឆៃសិនបាទខ្ញុំចង់ប្រាប់ថាអញ្ចឹងសំខាន់ទឹកចិត្តមែនអត់បាទហើយសំខាន់យើងស្រឡាញ់គ្នាមែនអត់បាទយើងធ្វើដំណើរមកជួបគ្នាដើម្បីតែផ្ដល់ជូនអាំងប៉ាលៀបសំណាងប៉ុណ្ណឹងមែនអត់អូខេចាំជួបបងប្អូនបាទទទួលលៀបសំណាងទាំងអស់គ្នាអូហេហេបងណាហេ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 មានតែមកហើយអធិស្ឋានសូមតបបងប្អូនទាំងអស់អធិស្ឋានបងប្អូនដល់សាហើយបងឆាក់ទៅខំបងអាំងប៉ាទៅចាអូខេបាទដោយសារតែបងប្អូនអូខេអាយអាយអាយដល់ហួតជួយបាទអូខេបាទហ្នឹងហើយបាទហ្នឹងហើយអូខេអ្នកណាបងអាំងប៉ាសូមហោមួយមកអូខ្ញុំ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 អូសូមបងប្អូនទទួលបានលៀមបានចៃបានសំណាអរគុណណាឆ្នាំថ្មីណាអូស៊ីមានបានឆៃអូយអរគុណណាលោកតែនិយាយឆៃមើលសិនមានលុយអត់ទេបងអាបងប្អូនត្រូវណាបាទហ្នឹងហើយប៉ុន្តែបងបងហ្នឹងចាំយកក្រោយចាំយកក្រោយបាទតែអត់ទៅអញ្ចឹងឯងអូណាអូលឿនសំណាងអូបានមកលឿនយើងទៀតអូបងស្រីបានឡើងដូចផ្លិតចឹងបានឡើងដូចផ្លិតចឹងអរគុណខ្លាំងណាស់តាំងក៏ពិតចង់សុបាយចង់ជួបជាមួយនឹងបងប្អូនយើងចែករំលែកនៅក្តីស្រឡាញ់ទាំងអស់គ្នាចាអញ្ចឹងប្រហែលជាមិនមានច្រើនទេប៉ុន្តែជាទឹកចិត្តនៃការស្រឡាញ់នៃការផ្ដល់នៅគេហៅថាធម្មតានៅពេលដែលយើងក្នុងឱកាសបុណ្យចូលឆ្នាំថ្មីម្ដងម្ដងយើងចែកតែចង់បានទទួលនៅរង្វាន់លើកទឹកចិត្តនិងផ្ដល់នៅកម្លាំងចិត្តដល់បងប្អូនយើងទាំងអស់គ្នាណាអរគុណណាស់ហើយនៅក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីចិនខាងមុខនេះហើយក៏យើងចិត្តដល់បុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែររបស់យើងដែរក៏សូមគោរពជូនពរដល់ពុកម៉ែបងប្អូនអ៊ំពូមីងនិងមិត្តយុវវ័យទាំងអស់គ្នាចាសូមទទួលបាននៅពរជ័យឆ្នាំថ្មីនិងសិរីសួស្តីសុខសុភមង្គលនិងរកទទួលទានមានបានគ្រប់គ្រប់ក្រុមគ្រួសារហើយធ្វើដំណើរទៅដល់ទីណាក៏ដោយប្រកបដោយសុខហើយមានសុខភាពគ្រប់គ្រាន់បាទអរគុណចានៅក្នុងពេល